មិនធម្មតាវល់វល់បានលុតក្រុមភូនីកយ៉ាងចាស់ដៃទាំងពីរជើងឡើងទៅប៉ះក្រុមជើងឯកនៅស៊េរីអេ7សម័យកាលក្រុមកំពុងតែឡើងជើងនៅអង់គ្លេសវល់វល់សហមតុនក៏បានបំបាក់ក្រុមភូនីកនៅក្នុងលទ្ធផល4-0នៅក្នុងទឹកដីរបស់ខ្លួនដែលសរុបលទ្ធផលទាំងពីរជើងគឺ8-0ធ្វើឲ្យពួកគេឈានទៅកាន់វគ្គ Playoffs និងត្រូវប្រកួតទល់នឹងក្រុមតូរីណូខ្សែប្រយុទ្ធ Petro Neto គឺរកបានក្របាល់បើកឆាកឲ្យ Wolverhampton សម្រាប់ការបង្ហាញខ្លួនលើកដំបូងមុនពេលដែលកីឡាករមួយរូបទៀតរកបាន2គ្រាប់នៅ4នាទីបន្ទាប់ហើយកីឡាករ Robin និងកីឡាករ Diego Jota ក៏រកគ្រាប់បាល់បន្ថែមទៀតបានម្នាក់មួយគ្រាប់ទៀតមុនពេលអាញាកដាផ្លុំកញ្ចែបញ្ចប់ការប្រកួតជ័យជំនះសរុបទាំងពីរជើង 8-0 ជាកំណត់ត្រាដ៏ធំបំផុតរបស់ក្លឹប Volvol សម្រាប់ការប្រកួតពានរង្វាន់អឺរ៉ុបហើយមានន័យថានៅសល់តែ2ប្រកួតទៀតតែប៉ុណ្ណោះពួកគេនឹងមានឱកាសឈានទៅកាន់វគ្គចែកពូល Europa League បើសិនជាក្រុមដែលដឹកនាំដោយលោកគ្រូបង្វឹក Nuno គឺអាចបំបាក់ក្រុមជើងឯកអ៊ីតាលី7សម័យ Torino បានទើបអាចឡើងទៅវគ្គចែកពូល